មានន័យថាចំណេះដឹងថ្ងៃនេះមិនប្រកាសថាមានប្រយោជន៍សម្រាប់5ឆ្នាំក្រោយទេហើយបងខ្ញុំនិយាយពាក្យហ្នឹងកើតឡើងមកនេះជាការរំលឹកមួយមានថាយើងបន្តរៀនសូត្រជានិច្ចពីព្រោះជាទូទៅមនុស្សយើងចេះហើយលែងចង់រៀនទៀតគេថាខ្ញុំចេះអស់ហើយខ្ញុំឧទាហរណ៍ថានៅពេលដែល5ឆ្នាំមុនយើងចេះប្រើ typing យើងចាប់ផ្ដើមចូលធ្វើការគេត្រូវការជ្រើសរើសជំនាញ typing អ្នកណាវាយអក្សរបានត្រូវវាយបានលឿនប្រាក់ខែបានច្រើនបន្ទាប់ពីហ្នឹងមកគឺចាប់ផ្ដើមរកអ្នកចេះប្រើអ៊ីនធឺណិតអ៊ីមែលអញ្ចឹងអ្នកណាចេះប្រើអ៊ីនធឺណិតអ៊ីមែលប្រាក់ខែលើសពី typing ទៀតចូលដល់រដ្ឋការបន្ទាប់មកទៀតគេត្រូវការអ្នកដែលចេះ Facebook អ្នកដែលប្រើ social media ដើម្បី attract ដើម្បីទាក់ទាញដើម្បីធ្វើការ branding ផ្សព្វផ្សាយបានយ៉ាងល្អបាទតើ5ឆ្នាំទៅខាងមុខទៀតនឹងមានតម្រូវការយ៉ាងណាខ្លះតាក់ទងនឹងចំណេះដឹងថ្មីថ្មីបន្តទៀតអញ្ចឹងបើសិនបើមិនបន្តអភិវឌ្ឍខ្លួនមិនបន្តប្រឹងប្រែងយើងអាងថាខ្លួននេះចេះអស់ហើយនេះជាចំណុចមួយដ៏គ្រោះថ្នាក់បំផុតសម្រាប់យុវជនរបស់យើងបាទ